អាឡម៉ង់ទទួលឲ្យពិភពលោករួមគ្នានាំមេដឹកនាំរុស្ស៊ីមកកាត់ទោសក្រោយប្រមូលបានផុសតាំងអุกក្រិតកម្មសង្គ្រាមមករាបរອບរយករណីនេះនោះប្រធានរដ្ឋអាញាកម្ពូលរបស់ប្រទេសអាឡម៉ង់បាននិយាយថ្មីថ្មីនេះថាមកការិយាល័យរដ្ឋអាញាប្រមូលបាននឹងរកឃើញផុសតាំងនឹងរອບរយករណីនេះដែលបញ្ជាក់ពីអุกក្រិតកម្មសង្គ្រាម របស់កងតោបរុស្ស៊ីមកក្នុងប្រទេសអ៊ុយក្រែនហើយបានអំពាវនាវឲ្យសហគមន៍អន្តរជាតិជាពិសេសទឡាកាអន្តរជាតិវេកមុខមេដឹកនាំបាននៃអំពី10ប្រទេសផ្សាយនេះមកបំពេញទិតទៅឲ្យខាងតែបានបាទឲ្យខាងតែបានតែម្ដងបាទនេះតាមការឈានចូលរបស់ប្រមបារាំងរបស់ AFP បារតអញ្ញាកំពូលនៃប្រទេសអាឡម៉ង់លោក Peter Frank បានប្រាប់ការស្ដែតក្នុងស្រុកអាឡម៉ង់ថា នៅពេលនេះយើងកំពុងផ្តោតលើរឿងរ៉ាវការសម្លាប់រងគិលបាទនៅក្នុងទីក្រុងបាប៊ូឆានឹងការវេប្រហាលើហេថារាជនាសម្ព័ន្ធនឹងជនស៊ីវិលរបស់ប្រទេសអ៊ុយក្រែនពីសំណាក់រុស្ស៊ីផងដែរហើយលោកបានបន្តធិថាផោះតាំងភ្នាក់ងារចារ្យបានមកពីកិច្ចសម្ភារជាមួយនឹងជនភៀសខ្លួនអ៊ុយក្រែនហើយគោលដៅរបស់រដ្ឋអញ្ញាកម្ពូលរបស់អាឡម៉ង់នេះគឺដើម្បីរៀបចំសំណុំរឿងឡើងទៅតុលាការនៅបាទពេលក្រោយ ហើយមិនថានៅក្នុងប្រទេសឡាមងឬជាមួយដៃគូបរទេសឬតឡាកាអន្តរជាតិនោះទេនឹងពៀមលាឲ្យស្វ័យរកយុទ្ធសាស្ត្រឲ្យបានត្រឹមត្រូវគូជំរាបថាបការយាឡៃរបស់លោក Peter Frank បានបាទគេថាចាប់ផ្ដើមធ្វើការសើបអង្កេតករណីនៅក្នុងប្រទេសអ៊ុយក្រែនតាំងតែពីខែមីនាឆ្នាំ2022មកម្លេះបាទ ការពីរមុនមកបានកថាការពីរពេលមុនបានរដ្ឋអញ្ញាណីប្រទេសឡាមងធ្លាប់បានប្រើគោលការណ៍យុទ្ធការបានយុត្តាធិការបានសាកលដែលអញ្ញាតឲ្យទឡាកានីអាចកាត់ទោសលើសំណុំរឿងពុក្រិតកម្មធ្ងន់ធ្ងរមួយចំនួនដោយមិនគិតពីកន្លែងដែលវាបានកាត់ឡើងនោះឡើយជាស្ដែងបានដោយមានឧក្រិតកម្មសង្គ្រាមប្រឆាំងមនុស្សជាតិបានការពីរអំឡុងសង្គ្រាមស៊ីវិលនៅក្នុងប្រទេសស៊ីរីជាដើម លើកពីនោះបាទនៅក្រមកលការដូចគ្នានេះមនុស្សមួយក្រុមមកពីប្រទេសមីយ៉ាន់ម៉ាបាទកាលពីខែធ្នូឆ្នាំមុននេះក៏បានដាក់ពាក្យបណ្ដឹងប្រ მო ទ័នបាទនៅប្រទេសអាល្លឺម៉ង់ឲ្យជួយរົບយុទ្ធថលដែរដោយចោតប្រកាន់របបសឹកបាទមីយ៉ាន់ម៉ាពីបတ်បลายពូសាស់អូក្រអតកម្មសង្គ្រាមនិងអូក្រអតកម្មប្រឆាំងនិងមនុស្សជាតិផងដែរហើយគូជំរឿនផងដែរថាកាលពីខែមុនបាទមុនកាលពីខែមុននេះរដ្ឋមន្ត្រីការបរទេសអាល្លឺម៉ង់បាទលោកស្រីអាណាឡេណា បានពៀមនឿឲ្យសាលាក្តីមួយនេះដោះស្រាយលើរឿងក្តីក្នុងប្រទេសអ៊ុយក្រែនតែម្ដងទៅព្រោះថាបើទោះបីជាតុលាការអូក្រិតកម្មអន្តរជាតិបាទបាទ ICC នឹងបានបើកាសើបអង្កេតរបស់ខ្លួនតាំងពីឆ្នាំមុនហើយក៏ដោយក៏មិនអាយកាត់តូរស៊ីចំពោះអូក្រិតកម្មសង្គ្រាមតែអាចកើតមានបានដែរតែហេតុថាទាំងរុស្ស៊ីនិងអ៊ុយក្រែនមិនមិនជាសមាជិកនៃតុលាការ ICC ដែលមានមូលដ្ឋាននៅក្នុងទីក្រុង Lae Nute បាទហើយសូមរំលឹកផងដែរថានៅជារាជធានីទីក្រុង Kiev របស់គឺទីក្រុង Babusha មានសាសសពព័ទ្ធរួយត្រូវបានគេរកឃើញបន្ទាប់ពីកងតបរស៊ីហ្នឹងត្រូវបានដកតបបថយកាលពីខែមីនាឆ្នាំមុនការសម្លាប់នេះបានបង្កឲ្យបាមានការថ្កោលថ្កោលថ្កោលទោសជាលក្ខណៈអន្តរជាតិនឹងការចោទប្រកាន់ពីបាត់អុកក្រឹតកម្មសង្គ្រាមដែលទីក្រុង Musku បានប៉ះដល់សែតបើកรรมម្ដងហើយម្ដងទៀតតើខ្លួនមិនបានប្រព្រឹត្តបាសោះឡើយបាទ